ធនធានមនុស្សសំខាន់ប៉ុន្តែធនធានមនុស្សនេះគឺត្រូវមានមូលដ្ឋានរឹងមាំអញ្ចឹងមូលដ្ឋានរឹងមាំយើងត្រូវពង្រឹងពីក្រោមឡើងហើយពង្រឹងនេះគឺយើងដាក់គោលការណ៍សម្រាប់អាណត្តិទី7ដែលខ្ញុំដាក់វិធានការកលឹះនឹងគឺយើងពង្រឹងពីថ្នាក់មតីរហូតដល់ថ្នាក់ទី12ពេលដែលយើងមានមូលដ្ឋានពី10ឆ្នាំនេះរឹងមាំហើយទាំងចំណេះដឹងទាំងអរិយាប័ត្រអីផ្សេងផ្សេងអញ្ចឹងគាត់ចេញទៅគាត់គ្រប់អាយុទៅរៀនទៅធ្វើការទៅអីផ្សេងរឹងមាំបាទប៉ុន្តែជំហានទី1យើងចាប់យកបឋមសិក្សាព្រោះសាលាទាំងមតីរហូតទៅដល់វិទ្យាល័យយើងមាន10000សាលាទូទាំងប្រទេសអញ្ចឹងបើយើងដាក់ម្ដងទាំង10000សាលាយើងរត់អត់រួចទេហើយយើងក៏អត់ដឹងថាត្រូវអីដែរដើរយ៉ាងម៉េចអញ្ចឹងបានចាប់ជំហានដំបូងខ្ញុំសម្រេចយកថ្នាក់ទីបឋមយកបឋមព្រោះបឋមជាមូលដ្ឋានពិតថាមតីក៏ត្រូវការដែរព្រោះយើងគឹកសិក្សាទៅឃើញបើអ្នកដែលអប់រំមតីបានច្រើនចូលទៅដល់បឋមគាត់រៀងចាប់លឿនជាងគេបាទប៉ុន្តែឥឡូវយើងត្រូវរើសមួយយើងមានមតីយើងមានបឋមយើងមានអនុវិទ្យាល័យយើងមានវិទ្យាល័យហើយបឋម7000សាលាអញ្ចឹងតែយើងចាប់ដើមជំហានមួយនេះយើងសម្រេចយកបឋមបាទដែលយើងដាក់វិធាននេះប៉ុន្តែមិនមែនបានន័យថាក្រសួងអប់រំអត់យកចិត្តទុកដាក់ពង្រឹងមតីបរិគ្គនុកទេនឹងមានកម្មវិធីយើងធ្វើដដែលតែយើងយកចិត្តទុកដាក់អញ្ចឹងបានយើងចាប់ដើមចេញពីបឋមសិក្សាហើយក្នុងនោះយើងរើស42សាលាដំបូង